បាទគ្រប់នឹងជំរាបសួរពុកម៉ែបងប្អូនអ៊ំពូមីងបាទថ្ងៃនេះគឺខ្ញុំបានធ្វើដំណើរមកដល់ផ្ទះបងប្អូនស្រីរតម្ដងទៀតហើយពុកម៉ែបងប្អូនបាទដោយថ្ងៃនេះគឺខ្ញុំមកនេះគឺដើម្បីមកទទួលអំណោយបាទរបស់លោកអ៊ំនាងបាទនៅប្រទេសអូស្ត្រាលីបាទទីក្រុងអេដាលេដបាទហើយគាត់បានផ្ញើថវិកាតាមរយៈបងប្អូនស្រីរតបាទហើយខ្ញុំបាទពុវត្តហើយខ្ញុំក៏អត់ទាន់បានដឹងថាលោកអ៊ំញាថាវិការមកទេពុកម៉ែបងប្អូនបាទដោយបងប្អូនទូចបាទគាត់ទើបតែខលប្រាប់ថាបងប្អូនស្រីរតបានហៅខ្ញុំឲ្យមកយកទទួលបាទទទួលថាវិការអ៊ំនាងគាត់ផ្ញើមកតាមមិត្តភ័ក្ដិគាត់ដែលគាត់អញ្ជើញមកដល់ប្រទេសខ្មែរយើងនេះបាទក្មួយបញ្ញាពងធ្វើអីនឹងហ៎បញ្ញាធ្វើអីនឹងហើយញ៉ាំបាយនៅហើយលេងហ្គេមរហូតចឹងបញ្ញាលេងហ្គេមរហូតចឹងហើយថ្ងៃនេះអត់រៀនទេទៅរៀនទេអូទៅចេញមកចឹងហើយរៀនតាន់គេអត់បញ្ញាមកមកមុនគេទៀតតើនាងមកអត់មុនគេទេអត់មុនគេទេហើយគ្រូមានបាយអត់ទេរៀនអត់ចេះហើយលេងហ្គេមរហូតហ្មងឯងបញ្ញាបាយរហូតអត់មានស្រីហ៎មានអីលេងមានហ្គេមណែអត់មានទៅលេងមួយគាត់សាយនគេអរតអូសាយងៃសិលមានផ្លែមានផ្លែចេកផ្លែក្រូចបាទបាទនៅក្នុងផ្ទះបងស្រីរតនេះពុកម៉ែបងប្អូនមានទឹកសុទ្ធមានចានជ័រមានតែគ្រឿងភេទជាអីគ្រប់សពបែបយ៉ាងបាទព្រោះថាអីក៏មានដែរបាទព្រោះថាបើចង់បានទិញគ្រឿងឧបភោគបរិភោគអីទៀតស្រីរតមានបាទពុកម៉ែបងប្អូនបើនេះលួយគេទៅរត់អូលួយថងបងសមានអង្គអត់លួយអង្គឯងអត់លួយទឹកថៃវិចេងស្គរឯងមានយួរយួរដែរមានមួយយួរបងអាសាមកទិញបាត់ហ្នឹងអាគ្រឿងដែរបងទិញហ៎បាទនៅខាងនោះគឺរូបម្ដាយរបស់បងប្អូនស្រីរតបាទខាងនោះឪពុកបាទខាងនេះម្ដាយខាងនោះឪពុកតែម្ដាយរបស់បងប្អូនស្រីគាត់បានបាក់បែកចែកឋានទៅហើយបាទ
ហើយមើលអូនស្រីរត់ខ្សែនេះខ្លះបាទបាទពុកម៉ែបាទពុកម៉ែបងប្អូនបានឃើញថាប្រហែលថ្ងៃនេះខ្ញុំអាសាមកលេងផ្ទះបងអូនស្រីរត់បាទដូចតែម្សិលមួយថ្ងៃក៏មកលេងផ្ទះបងអូនស្រីរត់ហើយម្សិលមិញក៏បានមកលេងផ្ទះបងអូនស្រីរត់ដល់ថ្ងៃនេះក៏បានមកផ្ទះបងអូនស្រីរត់ទៀតហើយហើយក៏ពុកម៉ែបងប្អូនក៏ឆ្ងល់ហើយឆ្ងល់ថាហេតុអីបានខ្ញុំបាទប្រវត្តិអាសាមកផ្ទះបងអូនស្រីរត់បាទហើយគឺថាផ្ទះណាមួយផ្ទះចិត្តគ្នាគាត់នៅតែខ្មៅខ្ញុំនៅខាងតែខ្មៅដែរបាទហើយខ្ញុំក៏មិនសិលមិញនេះគឺមកយករាជុបាទអញ្ចឹងក៏ឈៀងចូលផ្ទះបងសេរត់លេងគួយលេងរងចាំរាជុចេញពីរៀនអញ្ចឹងពុកម៉ែបងប្អូនបាទហើយថ្ងៃនេះគឺក៏តែញ៉ៃលួយក៏តែបាទហើយពុកម៉ែបងប្អូនថ្ងៃនេះគឺខ្ញុំមកដល់ផ្ទះបងអូនស្រីរតម្ដងទៀតហើយឃើញថាថ្ងៃនេះគឺរៀងផ្លៃជាងរាល់ដងដោយសារឥឡូវនេះគឺដោយសារពុកម៉ែបងប្អូនមួយចំនួនក៏តែងតែសំណូមពរខ្ញុំបាទថាឲ្យអាសាមកចូលលេងផ្ទះបងអូនស្រីរតបាទដើម្បីប្រដិបយកចិត្តភាពនិងសកម្មភាពបងអូនស្រីរតប្រចាំថ្ងៃដើម្បីចែកជូនគាត់មកទស្សនាផងបាទតែគាត់បានប្រាប់ខ្ញុំបានអញ្ចឹងណាហើយខ្ញុំក៏មកតាមសំណូមពរគាត់បាទក៏សារចេញចូលផ្ទះបងអូនស្រីរតដើម្បីថតបងស្រីរតនៅអតិថិភាពនៅកម្មវិធីគាត់ប្រចាំថ្ងៃយើងចែកជូនទៅពុកម៉ែបងប្អូនគាត់បានទស្សនាកំសាន្តលេងអញ្ចឹងណាបាទហើយណាមួយថ្ងៃនេះគឺពុទ្ធមកនេះគឺបងស្រីរតបានហៅឲ្យបយោរង្វាន់បាទហើយរង្វាន់ដែលលោកអ៊ំអ៊ំនាងបាទក៏នោះនៅប្រទេសអូស្ត្រាលីបាទគាត់ផ្ញើតាមរយៈមិត្តភ័ក្ដិគាត់ដែលមកលេងនៅស្រុកបាទស្រុកខ្មែរយើងនេះដើម្បីយកមកជូនទៅដល់បងអូនស្រីរតជូនទៅដល់ឪពុកបងអូនស្រីរតនិងខ្ញុំបាទពុវុននឹងក៏មានចូលរួមចំណែកទទួលបានរង្វាន់ពីអ៊ំនាងផងដែរហើយអញ្ចឹងថ្ងៃនេះគឺបងប្អូនស្រីរតហៅមកយករង្វាន់បាទដោយស្អែកនេះគឺខ្ញុំត្រូវទៅទីពេទ្យហើយពុកម៉ែបងប្អូនទៅឃ្លីនៅសុខភាពបាទដោយខ្ញុំបានណាត់លោកដុកទ័រហើយគឺស្អែកនេះខ្ញុំត្រូវចូលទីពេទ្យហើយក៏សូមសម្រាកនៅកិច្ចការមនុស្សធម៌មួយចំនួនសិនបាទចាំខ្ញុំឃ្លីនៅសុខភាពរួចរាល់ហើយខ្ញុំនឹងបន្តនៅសកម្មភាពមនុស្សធម៌ជួយដល់ជនចាស់ជរាអ្នកអត់អ្នកស្លាប់ទៅតើផ្សេងផ្សេងបន្តទៀតបាទហើយមិនយូរទេពុកម៉ែបងប្អូនសូមសម្រាកតែមួយថ្ងៃពីរថ្ងៃឬក៏៣ថ្ងៃតែប៉ុណ្ណោះទេបាទហើយអញ្ចឹងគឺយប់នេះគឺខ្ញុំត្រូវញ៉ាំថ្នាំដែលគេបញ្ចុះពុកម៉ែបងប្អូនគេបញ្ចុះដើម្បីស្អែកដល់គេឆ្លប់គេថតនៅហត់ឆ្លោះវិញឆ្លោះអីណាបាទអញ្ចឹងឥឡូវនេះគឺដោយចៃដនបងប្អូនស្រីរតបានហៅហើយមកទទួលថាវិការរបស់អ៊ំនាងឲ្យហើយបាទក៏ខ្លាចភ្លេចបាទណាមួយក៏ខ្លាចភ្លេចអញ្ចឹងណាឥឡូវខ្ញុំក៏បានមកទទួលឲ្យហើយហើយក្នុងនោះក៏មកអង្គុយលេងផងដែរដោយចាំកូនរាជុគាត់ទៅរៀន
ដល់នៅវេលានេះគឺម៉ោង6ល្ងាចទៅហើយបាទដោយគាត់ចេញពីរៀនគូបងប្អូនបងគាត់រៀនសាលារដ្ឋចេញទៅចេញម៉ោង5ទេប៉ុន្តែគាត់នៅរៀនគូ1ម៉ោងកន្លះទៀតអញ្ចឹងម៉ោង6កន្លះល្ងាចបានគាត់ទៅចេញពីរៀនគូអញ្ចឹងណាបាទហើយបញ្ចប់នៅមុខរបរគាត់នៅវេលាម៉ោង6នេះក៏អត់ដឹងថាទៅចាំកូនអាយុនៅណាក៏ឆ្លៀតឱកាសពេលសំលេងហ្នឹងក៏បានមកជួបអូនសៃរដ្ឋថតពីកម្មវិធីប្រចាំថ្ងៃរបស់គាត់ចែកជូនពុកម៉ែបងប្អូនអញ្ចឹងណាបាទបាទមានស៊ីនូនកាផ្ញើ100អូស្ត្រាលីបាទបងវត្តនឹងពាក់ជាបាទ100អូស្ត្រាលីបាទអញ្ចឹងឃើញថាខ្ញុំទទួលបានថវិកា100ដុល្លារអូស្ត្រាលីបាទពីលោកអ៊ំប្រុសពុតនាងនឹងអ៊ំស្រីស៊ីនូនបាទតែខ្ញុំត្រូវហៅគាត់មីងមិនត្រូវណាចាមិនអ៊ំទេបាទតាមនឹងបាទខ្ញុំទទួលបានថវិកា100ដុល្លារបានដល់ដៃខ្ញុំហើយលោកអ៊ំលោកពូបាទលោកពូបាទខ្ញុំទទួលបានថវិកា100ដុល្លារតាមរយៈអូនសៃរ័ត្នដោយទទួលបានដល់ដៃហើយលោកពូបាទនឹងអ្នកមីងបាទអញ្ចឹងខ្ញុំបាទក៏សូមអរគុណទៅកាន់លោកពូនាងលោកពូអត់នាងនិងអ្នកមីងស៊ីនួនបាទដែលគាត់ទទួលនៅប្រទេសអូស្ត្រាលីគាត់បានឧបត្ថម្ភថវិកា100ដុល្លារអូស្ត្រាលីនេះបាទដើម្បីឲ្យខ្ញុំនឹងភរិយាបាទដើម្បីយកមកចាយយកមកដោះតលជីវភាពអញ្ចឹងដោះស្រាយជីវភាពបាទសូមគោរពអរគុណអ្នកមីងនិងលោកពូផងហើយជូនពរលោកមីងលោកពូបាទមួយមានតែម្រាមដៃ10នេះទេគឺជូនពរលោកពូអ្នកមីងបាទសូមទទួលបានជោគជ័យគ្រប់ភារកិច្ចការងារសុខភាពល្អអាយុយឺនយូរបាទនឹងជួបប្រទេសតែពុទ្ធពរ9ប្រការគឺអាយុវណ្ណៈសុខៈពលៈ8ឃ្លានឃ្លានឡើយបាទមួយក៏សូមគោរពអរគុណខ្លាំងមែនតើបាទបាទអង្គុយទីហោបាយអញ្ចឹងតាមមកតាឡេអត់ផងជិះមកផ្លូវញ៉ាំអីញ៉ាំអីខ្លាញ់បញ្ញានេះខោខ្ញុំចាខ្ញុំហានពុតទេហើយជិះញ៉ាំងាយថ្ងៃនេះហប់ៗទៀតហើយហើមបាយទៀតហើយអាគួនអីខែពុតទៅណាហើយវីដេអូបាត់ដែរអើទៅបាត់ចោលចាបាត់ទៅសាប់ហ៎បើមើលអាពេលខ្ញុំមើលឆក់ភក់មកញ៉ាំអាពេលឲ្យភ្លេចបាត់ហ្នឹងចូលនេះមកមកញ៉ាំបាយឲ្យសែនទៀតមកនេះការងារ5មុខចឹងធ្វើដងមួយដងមួយក៏អស់តែដងមួយអូជីចាញ៉ាំមកបញ្ញាញ៉ាំច្រើនច្រើនអានេះគេអានេះគេហើយគេបាទពុកម៉ែបងប្អូនបាទហ្នឹងហើយឥឡូវនេះគឺបងរត់បានទិញគ្រួចទិញគ្រឿងក្នុងគ្រួចឲ្យយកមកញ៉ាំ
បាទអញ្ចឹងសូមអញ្ជើញពុកម៉ែបងប្អូនញ៉ាំរបស់គ្នាបាទញ៉ាំរបស់គ្នាហើយដោយខ្ញុំមានពេល20នាទីទៀតទេតែកូនជុះចេញពីសាលានៅវេលា20នាទីទៀតពុកម៉ែបងប្អូនបាទហើយអញ្ចឹងឃើញថាឥឡូវបងរត់បានទិញគ្រួចទិញអីហើយញ៉ាំបាយមួយខាងប្រពន្ធខ្ញុំបាទញ៉ាំរត់ចាតបាយមកយកបាយមកណាយកបាយញ៉ាំអត់បាយខ្លួនឯងញ៉ាំអត់ទៅសុខឯងទេចាំមកបងមកញ៉ាំឯងបងពេកគេដល់ញ៉ាំមកគេដល់ញ៉ាំបាយឯងញ៉ាំបាយហើយនេះបញ្ញាឆ្ងាញ់ណាស់ញ៉ាំគ្រួចនេះបេះញ៉ាំមើលបញ្ញាបេះញ៉ាំមើលញ៉ាំបាយញ៉ាំបាយមើលអីធ្វើមើលចរត់កណ្ដឹងគេធ្វើមិនគេលេងបន្លាយលេងសាច់លក់ឲ្យគេសិនចាំមកប្រាប់បងតិចចង់ដឹងរូបកមុនតិចចឹងហើយជីវិតអ្នកលក់ហ្មងបាត់ទៀតបាត់ទៀតជីវិតអ្នករកស៊ីដូចខ្ញុំចឹងដែរអឺបាយបាយហងើបឡើងធ្វើអត់ចឹងអត់ចង់ហូបអីទេជាមកហូបឯងអត់យកបាយណាឯងមានលបយ៉ាស
ើធ្វើម្ដងឡាយជើងអីទៅទៅទៅណាទៅហូមទៅបងពេតគេឲ្យញ៉ាំតែបងមួយត្រីឯងដើម្បីសនុកពិនិត្យស្អាតឯងបាទហើយម៉ោង7កន្លះដល់ពេតខ្ញុំយើងវាចឹងសម្រាប់តាមហ្នឹងហើយមិនវាទេវាអត់វាទេអីគេចាំកាត់ទៅមិនវាណាកាត់តាមណាមើលឃើញទូមែនហ្នឹងចូលប្រកសាបាយនៅពុកប្រមែអានហ្នឹងហ្នឹងមិនទឹកមែដៃមិនទឹកអូពេលខ្ញុំទៅឲ្យពូមិនក៏ប្រមែអានពូទៅខៃសូធោម៉ៅហ្នឹងបានហៅតែតាបានបានលើនេះពុកម៉ែបងប្អូនឥឡូវនេះគឺដល់ម៉ោងខ្ញុំត្រូវទៅវិញហើយពុកម៉ែបងប្អូនបាទហើយអញ្ចឹងបើសាខ្ញុំមកថតអូនស្រីរតន៍ម្ដងទៀតបញ្ជាក់ម្ដងទៀតដោយសារខ្ញុំមកថតអូនស្រីរតន៍រាល់ថ្ងៃយើងចែកជូនពុកម៉ែបងប្អូនដោយការសំណូមពររបស់ពុកម៉ែបងប្អូនបាទអញ្ចឹងឥឡូវនេះខ្ញុំមកថតអូនស្រីរតន៍ញឹកតិចបាទដើម្បីជូនពុកម៉ែបងប្អូនទស្សនាវិទ្យការភាពគាត់ហើយចុងក្រោយនេះខ្ញុំក៏សូមគោរពអរគុណម្ដងទៀតទៅលោកពូអ៊ុតនាងបាទនិងអានមីងស៊ុយទីនួនបាទដែលញាតិថាការតាមរយៈបងស្រីរតឲ្យខ្ញុំបាត $100ដុល្លារអូស្ត្រាលីផងដែរបាទខ្ញុំគោរពអរគុណម្ដងទៀតលោកពូអ៊ុតមីងបាទហើយចុងក្រោយនេះខ្ញុំជូនពរទៅកាន់អ្នកពុកម៉ែបងប្អូនទាំងអស់បាទដែលកំពុងទស្សនានេះផងជួបតែសុខភាពមង្គលក្នុងក្រុមគ្រួសារបាទនិងសុខភាពល្អបាទចុងក្រោយបានបាទពុទ្ធសូមអរគុណនិងសូមគោរពលាបាទខ្ញុំចង់ថាគួចសខ្ញុំចង់ទៅខ្ញុំញ៉ាំគួចថាចាំទៅបងជាទៅបងទៅទៅចាំញ៉ាំហ្នឹងមកទៅមកឲ្យដាក់ហើយដាក់ហើយមកខ្ញុំមកខ្ញុំដាក់ខាងអត់នៅខាងក្នុងខាងខាងហើយមិនថាអត់ពុកតែអញ្ចឹងណាមិនថាខាងហ្នឹងអានោះទៅដាក់ហើយអត់ស្ងាត់ទេបងឲ្យអត់មកបាញ់ខ្លាញ់ខាងខាងយើងស្ទះពៀនដាក់ហើយស៊ីពុះនឹងឯងជួយមកឲ្យវាអត់ស្ងាត់ទៀតបងប្អូនច្រើនណាបាទសូមពុកម៉ែបងប្អូនជួយចុច Subscribe ខ្ញុំអ្នកមួយផងនិងចុចរូបកណ្ដឹងផងដើម្បីទទួលបាននៅវីដេអូថ្មីៗអំពី Channel របស់ខ្ញុំបន្តទៀតពុកម៉ែបងប្អូនបាទ